ណ៎ហ្នឹងហើយសៅរ៍អាទិត្យយើងខ្លាចអត់មកផឹកចឹងឆ្លៀតផឹកដើម្បីបានកើតទីទឹកតើអានិសងផឹកណាញោមណាញោមដឹងអានិសងផឹកបានយ៉ាងម៉េចទេអានិសងផឹកដែលបាន6យ៉ាងទី1អានិសងផឹកបានមកវិនិច្ឆ័យទ្រាប់ហើយតែផឹកយូរយូរទៅអស់ទ្រាប់ហើយញោមតើទី2គឺបានមកវិញចំនួនតោះតែងគ្នាបើមិនតោះមិត្តភក្តិអ្នកផឹកក៏តោះមិត្តភក្តិអ្នកមិនផឹកហើយបើមិនតោះមិត្តភក្តិហ្នឹងក៏មកតោះប្រពន្ធនៃកូននៅផ្ទះដែរញោមជឿឯងញោមជឿបន្តិចទៅហើយហ្នឹងហើយជឿតែប្រសើរជឿនេះអានិសងផឹកកើតចំនួនតោះគ្នាដំបូងបងតែយូរយូរទៅស្មើគ្នាយូរយូរទៅវាតម្លៃចុះតម្លៃឡើងប្រាវញោមហ្នឹងស្មើឃើញថ្ងៃមុននៅប្រែកលៀបបើឡានទៅពណ៌កន្លែងស្ទះនោះគឺវាយគ្នាកន្លែងផឹកហ្នឹងឯងញោមតើសួរគេថាណាគាត់ផឹកទាស់គ្នាអញ្ចឹងអានិសងទី2គឺមានចំនួនអានិសងទី3នាំឲ្យកើតរោគញោមដូចជាកើតទីទឹកដូចជាកើតក្កែះដូចជាអាលៀកពោះវៀនដូចជាមានភាពស្រីវច្រាញឬមានភាពមិនស្រួលក្នុងខ្លួនដូចជាហើមមុខដូចជាស្ពឹកមុខអានឹងសែអ្នកកើតជំងឺមកពីអានិសងផឹកញោមមួយទៀតតែដល់ក៏កើតជំងឺឈួតជ្រូកនេះសំទោសហើយអ្នកផឹកធ្វើម៉េចប្រទេសចំកន្លែងហ្នឹងថាកន្លែងហ្នឹងទៅញោមអឺហ្នឹងហើយនេះអាកើតជំងឺឈួតជ្រូកហ្នឹងញោមអាឃើញហ่ะឃើញផឹកខ្លាំងឈួតមែនណាញោមញោមដែរឃើញដែរអូមិនបានទេខោធ្លាប់មិនតាន់ស្វឹងខោស្លៀកត្រឹមត្រូវហ៎តាស្វឹងគាត់ក្តៅគាត់គាត់បងកកនេះដើរវាក្តៅស្អស់ពេកណាញោមហ្នឹងកើតជំងឺអញ្ចឹងឯងហើយដើរតែញឹមហ៎តែឆ្កែបោលកាត់ក៏ញឹមតែឆ្កែមើលញឹមដែរញោមបាទអត់មានណាសោះក៏តែញឹមដែរមិនស្រួលឡើយចំអាស្រាណាដែលច្រៀងច្រៀងទៅមកអូព្រោះមិនបាច់ទេឲ្យតែសវឹងហ្នឹងណាប្រពន្ធហ្នឹងសបាយចិត្តដែរប្តីឯងសវឹងច្រៀងរហូតខ្លះតែចំអាស្រាវៃស្រាបោកអាហ្នឹងយ៉ាប់តិចបោកវៃចឹងទៅអានិសងទី4នាំទៅខូចឈ្មោះខូចទេញោមខូចទេតែបើសិនជាហូបបន្តិចបន្តួចមិត្តភក្តិអីមិនអីទេណាញោមតែបើទៅជាដោះមេព្រលឹមឡើងទៅដល់ផ្ទះចិនព្រលឹមឡើងទៅដល់ផ្ទះចិនអាហ្នឹងគេលែងហៅឈ្មោះគាត់គេដងឈ្មោះហើយគេហៅពូសវឹងខូបព្រោះជួបគាត់ម៉ោង7ម្សិលមិញពេលព្រឹកសវឹងស្អែកឡើងម៉ោង7ព្រឹកហ្នឹងសវឹងទៀតអាហ្នឹងពូសវឹងខូបព្រោះដល់ខូបគាត់ឃើញសវឹងទៀតហ៎ញោមអាហ្នឹងគេហៅអញ្ចឹងហ៎ញោមកុំអន់ចិត្តកុំខឹងកុំអីគេហៅអញ្ចឹងទៅត្រូវព្រោះខូបធម្មតាគេហៅខួបកំណើតខួបមែនទេញោមអ្នកឯងដល់ថ្ងៃកើតវិញគេហៅខួបខួបកំណើតនេះខួបមួយតែដល់ឲ្យស្លាប់ហ្នឹងខួប100ថ្ងៃដល់100គេហៅខួបខួប100ថ្ងៃខួបចឹងទៅដល់អាពាហ៍ពិពាហ៍ដល់ថ្ងៃដែលត្រូវអាពាហ៍ពិពាហ៍គេខួបអាពាហ៍ពិពាហ៍ទៅតប៉ែក៏មានខួបដែរណាញោមតប៉ែខួបមួយថ្ងៃមួយថ្ងៃមួយយប់អាហ្នឹងល្មមមកតប៉ែហ្នឹងហ្នឹងមួយថ្ងៃមួយយប់ល្មមគេខូបតប៉ែឃើញទេអដល់ថ្ងៃហ្នឹងតប៉ែឯងខូបនឹងតប៉ែអញ្ចឹងទៅដល់ពេលស្រាគេហៅខូប
ជួបគាត់ព្រឹកនឹងស្វាំងស្អែកនឹងជួបទៀតព្រឹកនឹងទៀតគាត់ស្វាំងដូចដើមអាហ្នឹងគេហៅស្វាំងខូបស្វាំងតនឹងនាំឲ្យខូចឈ្មោះអាននិសងទី5បង្ហាញគេខ្មាស់ដោយខ្មាស់ខ្លាបាញ់មេអញ្ចឹងណាញោមបង្ហាញគេខ្មាស់អស់ហើយគិតខ្មាស់គិតអីទេត្រូវគួតមុខគេហ្នឹងអត់សូវខ្មាស់គេទេមែនទេញោមតែត្រូវវក់មុខហ្នឹងឯងហ្នឹងហើយមិនសូវខ្មាស់គេអានិសងទី6គឺជាអ្នកដែលបញ្ញាថយចុះខ្សោយបញ្ញាញោមបញ្ញាអត់មានទេខ្សោយអញ្ចឹងបានថ្មឃើញនៅស្រុកយើងហើយនឹងថ្មធ្លាប់ទៅស្រុកគេណាញោមដោយស្រុកឥណ្ឌាដោយស្រុកអាមេរិកដែលថ្មធ្លាប់ទៅដោយស្រុកនេប៉ាល់អីបើអ្នកនឹងចេះផឹកងាយរកកន្លែងទិញបានផឹកទេព្រោះគេអត់លក់ឲ្យញោមគេមិនលក់ឲ្យអញ្ចឹងបានថាយើងស្រួលហោះពីស្រួលហើយក៏បានកន្លែងណាក៏បានណាញោមណាកន្លែងណាក៏ថាផឹកបានចឹងបានគេថាសិស្សសាលាក៏ចេះផឹកឲ្យតែសៅរ៍អាទិត្យគេមិនគិតរៀនធរទេគេគិតផឹកព្រោះទឹកចុះតម្រាំរស់ពេលទៅនេះបានខ្ញុំងាយអីពេលផឹកបានមួយថ្ងៃស្រួលហ่ะបរិញ្ញាផឹកដល់ទៅពេលចប់បរិញ្ញាទៅមិនតាន់ការងារផងខូចក្កែអស់លីងបាត់ហើយខ្ញុំចប់បរិញ្ញា2ឆ្នាំងាប់បាត់ចប់ខំរៀនអើយរៀនស្មារបានឧបត្ថម្ភចាំម៉ែចាំអើចប់ពីរៀនកើតទីទឹកងាប់បាត់ហើមផ្លែក្បាលពោះនេះអោញោមម៉ែអណិតទេញោមណោណាញោមណោដល់ណាហ្នឹងមិញធរឲ្យចូលផឹកទី6បងទី6ហ្នឹងខូចបញ្ញានឹងអានិសងនេះផឹកញោមតនេះបើយើងគិតពីអ្នកសមាទានសិលកើតអំពីការសុំសិលអញ្ចឹងសុំសិលបានបុណ្យដែរណាញោមទី3ភាវនាមយៈបុណ្យកើតអំពីការចម្រើនមេត្តាភាវនានេះញោមយល់ទេបាច់ទេចាំមើលទេចាំមើលញោមណាយល់ចាំទេព្រោះវែងពេកកលែងចម្រើននេះយើងដឹងតែចម្រើនដោយសេចក្តីល្អមួយថ្ងៃមិនបានធ្វើអីសោះនៅផ្ទះចម្រើនមេត្តាក៏ទៅបានដែរឃើញទេញោមចម្រើនមេត្តាភាវនាទី4អបច្ច័យណៈមយៈអបច្ច័យណៈមយៈគឺការគោរពគ្នាបានបុណ្យណាញោមដោយញោមគោរពប្រសង់បានបុណ្យមែនទេញោមញោមមានអាយុតិចគោរពអ្នកអាយុច្រើនបានបុណ្យព្រះអង្គសំដែងអភិវាទនសីលេសនិច្ចំវុទ្ធាបច្ច័យណោចតារោធម្មាវត្ថន្តិអាយុវណ្ណោសុខังបលៈអាយុវណ្ណៈសុខៈបលៈកើតមានចំពោះបុគ្គលណាដែលចេះគោរពដល់បុគ្គលអ្នកចម្រើនដោយគុណមានសីលគុណឬអ្នកចម្រើនដោយវ័យគឺចាស់ប្រតិជាណែគោរពបានអាយុវណ្ណៈសុខៈបលៈខ្ញុំគិតមើលអញ្ចឹងគោរពក៏បានបុណ្យដែរមែនគាត់ចាស់ជាងយើងយើងមិនគោរពគាត់ទេមិនមែនយើងសិលទៀបជាងលោកយើងមិនគោរពលោកមិនមែនយើងសិលទៀបជាងគាត់យើងមិនគោរពគាត់នេះមិនមែនជាការប្រព្រឹត្តទៅនៅបន់ទេទី5វិយាវចៈខ្វល់ខ្វាយញោមមកដល់ជួយក្រៅកទេលជួយលាងចានជួយប្រគេនភេសជ្ជៈប្រសង់ជួយនិមន្តប្រសង់សិនតែជាការខ្វល់ខ្វាយនាំឲ្យបានបន់ហើយណាញោមណាណែទី6ទី7ហ៎6បតិទានមយៈបតិទានមយៈចៃបុណ្យញោមចៃរំលែកដូចថ្ងៃនេះម្ចាស់បុណ្យក៏ធ្វើកូនចៅរបស់លោកយាយម៉ែនសុនក៏ធ្វើគាត់អញ្ជើញញោមមកនេះអញ្ជើញឲ្យមកយកបុណ្យមែនទេញោម
ចឹងខំមកនេះមកយកនេះថ្វាយអង្គព្រះយកបន1សំសិលយកបន2ស្ដាប់ព្រះអង្គទេសនាយកបន3នេះសិយកយករៀនខ្លួនណាយកហើយខ្ញុំយកបន់ហ្នឹងហ៎អេបើមិនយកថ្វាយយកវិញយកយកខ្ញុំយកណែណែយកដល់ទៅពេលវេចង្ហាន់វេទៀតយកទៀតកុំខ្លាចខ្ញុំគេហៅយើងមកយកតែគេមិនហៅយើងមកជួយចែងបន់ទេណាគេមានឲ្យជួយចែងបន់ដែរដូចមេក្រូហ្នឹងគេមានឲ្យញោមជួយចែងដែរអត់ទេគេអ្នកចែងដែរយើងមកយកត្មងហ្នឹងយកបន់បើបើប្រគេនចង្ហាន់គេអត់ឡើងប្រគេនទៀតយើងឡើងប្រគេនទៀតយកទៀតដល់ក្បែរនិគុណនិគុណកណាអានេះចាននេះបាយរបស់គេសម្លរបស់គេក្នុងបាតនេះរបស់គេក្នុងស្រាក់នេះរបស់គេតឹងកណាទិញឲ្យម៉ែកណាឃើញយ៉ាងនេះខ្ញុំរបស់គេប៉ុន្តែទិញឲ្យម៉ែយើងខ្មោចម៉ែយើងខ្មោចឪយើងអញ្ជើញមកទទួលរួចបានមកពេលទៀតម៉ែឪយើងឯនោះស្រួលហ្នឹងខ្ញុំឯនេះអញ្ចឹងរឿងនេះហៅថាចែកបន់គឺអ្នកម្ចាស់បន់នេះនាំញោមមកអញ្ជើញញោមមកដើម្បីចែកបន់មួយទៀតអនុមោទនាមយៈបាទអនុមោទនាមយៈនេះចំណុចទី7គឺត្រែកអអនុមោទនាដោយអាចារ្យច្រើនតោះលោកយាយលោកតាអើយអនុមោទនាហេកុំអាសាធុគឧទាហរណ៍ប្រញាប់លេចាំតិចទៀតយើងក៏ថាសាធុសាធុត្រង់នេះបនកើតអំពីការអនុមោទនាមយៈបនឃើញទេញោមបនកើតអំពីការអនុមោទនាធម្មទេសនាមយៈបនសម្រាប់អំពីការទេសនាដោយអាត្មានាំញោមសំដែងធម៌ប្រាប់ញោមពន្យល់ប្រាប់ញោមគឺជាការនាំមកនៅបុណ្យរបស់អាត្មាដែរទី9ធម្មសវនមយៈបុណ្យកើតអំពីការស្ដាប់ធម៌នេះកំពុងតែស្ដាប់នឹងបានបុណ្យនេះញោមស្ដាប់ធម៌នាំមកនៅបុណ្យនាំមកនៅបញ្ញាទី10តថោចកម្មៈគឺបុណ្យកើតអំពីការធ្វើសមាធិត្រង់មិនវាវេទាំងអស់នេះថ្មរាប់ខ្លីៗគឺបនទាំងអស់ញោមតើបនទាំងអស់បនទាំងអស់នេះឯងហើយដែលធ្វើឲ្យបុគ្គលអ្នកធ្វើបនទាំងអស់នេះរំលែងត្រែកអស់ក្នុងលោកទាំងពីរគឺសុបាយចិត្តក្នុងលោកនេះមួយទៅណាជួបអ្នកបនតាហ្នឹងញោមទៅណាជួបអ្នកល្អត្រង់ហ្នឹងទៅណាគេចូលចិត្តត្រង់ហ្នឹងទៅណាគេឆ្លងត្រង់ហ្នឹងដូចអាណាតបណ្ឌិកសទ្ធិអញ្ចឹងទៅណាបើអត់បានគាត់គេអត់សុបាយចិត្តទេតើបានគាត់លោកនិយាយវិសាខាអញ្ចឹងដែរទៅណាបើថាទៅដល់បុនគេគេសុបាយរីករាយគេរីករាយនឹងសែតគប់នឹងគប់រកនឹងសែតគប់គេសុបាយចិត្តអញ្ចឹងរីករាយក្នុងលោកនេះមួយស្លាប់ទៅនៅក្នុងលោកខាងមុខរមែងរីករាយនៅកាន់សុគតិភពសុបាយចិត្តដោយទឹកសម្បត្តិផងអ្នកធ្វើបុនសូមអនុមោទនានឹងស្រឡាញ់បន់ណាញោមនឹងស្រឡាញ់បន់រីករាយនឹងបន់ជ្រះថ្លានឹងបន់រមែងរិតរឹងតែភយោភាពនៅក្នុងសុគតិភពនោះផងការសំដែងធោះដល់មកចប់ប៉ុណ្ណេះឯងណាញោមណាបើនេះស្លេះទៀតដែរស្លេះរឿងឧបាសកអនាថាបិណ្ឌនឹងបន្តទៅគ្រាខាងមុខទៀតងាកនេះអញ្ចឹងការសំដែងក្នុងប្រវត្តិរបស់អនាថាបណ្ឌិកសិទ្ធិលើកឡើងនៅក្នុងបញ្ហាប៉ុណ្ណេះសំកាលវេលានឹងបញ្ចប់មុននឹងបញ្ចប់ខ្ញុំកណាអាត្មភាពសូមសំណាក់អធិស្ឋានអភ័យទោសដោយក្តីអនុគ្រោះចំពោះការសម្ដែងធម៌មានចំណុចលើសលោះខ្វះខាតយ៉ាងណា
ម្យ៉ាងទៀតប្រគុនចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទមានឧបាសិកាម៉ែនសុនជាដើមសូមបានប្រកបតែនឹងសេចក្តីសុខជាពិសេសប្រព្រឹត្តទៅនៅក្នុងបុណ្យដែលនឹងមាននៅក្នុងព្រះសាសនានេះម្យ៉ាងទៀតអនាគតជាតិសូមបានរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃិពេនៈសម្បត្តាពធទេសនាសម្ដែងអំពីប្រវត្តិរបស់ឧបាសកអនាថបណ្ឌិកសិទ្ធិសន្មតថាស្លេះបណេះសិនអេវាំងសំអនុមោទនីនៈមោតសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមធុរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបាំងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃបត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះប្រគំចាស់គ្រប់ព្រះអង្គបានស្ដាប់ឮសំឡេងព្រះធម៌នាវេលាកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងដល់គង់ពស់អំពីខ្ញុំព្រះករុណារុគីជីវន្តរាយាចៈឧបន្នាជេឧបត្តវីពុទ្ធាទីអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះកសំការពីបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកបតីប្រគំចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសំបាវាជិះចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតោបរិញ្ញមេយ៉ាងធម្មទេសនាទេសិសាមៈទីតីអំពីការប្ររព្ធធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាស្មភាពទាំងពីរព្រះអង្គនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចៃជុនចំពោះប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលាឱកាសនេះត្រូវជារសៀលថ្ងៃសៅរ៍8កើតខែស្រាបឆ្នាំរោងចត្វាស័កពុរសករាជ2556ត្រូវនៅថ្ងៃទី25ខែសីហាឆ្នាំ2012កម្មវិធីបុណ្យនេះប្រារព្ធនៅនឹងគេហដ្ឋានលេខ107ភូមិទួលរកាសង្កាត់ចក្រងរះក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញម្ចាស់ទៀនប្រធានផ្ដើមបុណ្យមានឧបាសិកាលីជេងអ្នកស្រីនូសុខំព្រមទាំងលោកអែមសំអានព្រមទាំងបុត្រអ្នកស្រីនូសុខានិងលោកផៃសុគឿនព្រមទាំងបុត្រ
លោកនូពលឹងនិងអ្នកស្រីសុកសុនហេងព្រមទាំងបុត្រអ្នកស្រីនូរថានិងលោកសៀប៊ុនឡាព្រមទាំងបុត្រលោកនូនិរតនិរតអញ្ចឹងណាកញ្ញានូវិមលកញ្ញានូមករានិងលោកណលីព្រមទាំងបុត្រលោកនូតរិតតរិតតើតរិតដាក់តរិតមកទាំងអស់គ្នានឹងបានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមប្រារព្ធធ្វើពិធីបុណ្យគម្រប់ខួប3ឆ្នាំនិងបច្ច័យ4ជូនចំពោះដល់លោកបាសកនូសរុនដែលបានទទួលមរណភាពទៅកាន់លោកខាងមុខនូច័ន្ទនូឆាន់អីហ្នឹងស្លាប់ឯនៅនោះខ្ញុំស្លាប់ដែរណាលីសុងតិចតាំងងីមសៀងនោះសិនអ្នកស្លាប់ណាថ្ងៃនេះខ្ញុំកណ្ដាលស្មារតីទាំងពីរអង្គបានទទួលការនិមន្តពីលោកម្ចាស់ពីលោកម្ចាស់ដើមទៀនប្រធានផ្ដើមបុណ្យដើម្បីបានឱកាសសម្ដែងធម៌ទេសនាប្រគេនប្រគំចាស់ជូនញាតិញោមទាំងអស់ស្ដាប់ជាធម្មទានសន្យាថាម៉ោង3ឥឡូវ3ជាងណាញាតិញោមបាទ4ណាហ្នឹងហើយដោយសារយានជំនិះនឹងឯងគឺវាអត់ស្រួលខ្លួនញោមតែតែអត់ស្រួលខ្លួនចេះចាំស្មើហើយអត់ហើយបានជីអាកង់3នឹងមកហើយចំពេលថ្ងៃនឹងច្រើនគ្រែផងតែទៅម៉ោង1ទៅទាំង3 4គ្រែហើយណាញាតិញោមតើចេញពីនឹងទៅត្រូវទៅខាងផ្សារដើមស្កៅចប់ពីដើមស្កៅនឹងទៅទៀតទៅខេត្តតកែវនោះទៀតបើអញ្ចឹងទៅវាទៅម៉ោងឥឡូវសូមអធិស្ឋានញាតិញោមចាប់ផ្ដើមទេសនាយកតែម្ដងរឿងទេសនាលោកអ្នកទេសគឺទេសហើយណាញោមតែសំខាន់រឿងអ្នកស្ដាប់រឿងអ្នកស្ដាប់ដឹងតែស្ដាប់បានមិនបានអានឹងជារឿងរបស់ញោមទេអាត្មាដឹងតែទេសទេព្រោះតួនាទីខុសគ្នាអាត្មាអ្នកទេសគឺអត់ស្ដាប់ទេអ្វីដែលសិក្សារៀនសូត្របានដឹងបានយល់ក្នុងពុទ្ធដីកាព្រះអង្គសំដែងគឺទេសហើយតែញោមអត់ទេសទេញោមចាំតែស្ដាប់ចឹងក៏ស្ដាប់ឲ្យបានតួនាទីខុសគ្នាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណដែលលោកបានត្រាស់ដឹងជាពុទ្ធក៏អាស្រ័យនឹងព្រះធម៌នឹងដែរហើយក៏អាស្រ័យនឹងការឈានចូលក្នុងការសិក្សាពុទ្ធបដិបត្តិពុទ្ធក្នុងការគោរពប្រណិប័តពុទ្ធក្នុងប្រសាសនាជំហានទី1គឺបរិយត្តិយើងយល់អំពីបរិយត្តិហើយបានឈានចូលទៅដល់បដិប័តចេញអំពីបដិប័តហ្នឹងយើងឆ្ពោះទៅកាន់បរិវេធៈគឺការរួចចាកកិលេសរួចចាកទុក្ខទាំងពួងព្រះពុទ្ធសាសនាព្រះអង្គទ្រង់បានត្រាស់ដឹងនៅធម៌សំដែងធម៌ទុកសម្រាប់យើងគ្រប់គ្នានៅបដិបរិយត្តិបដិបត្តិនិងបដិវេធៈអញ្ចឹងជំហានដំបូងដែលយើងចូលកាន់សាសនាយើងមិនមែនចូលមកទាំងល្ងឹតទាំងល្ងង់ទេញាតិញោមយើងមិនមែនចូលមកទាំងយើងអត់ដឹងអីទាំងអស់ទេបើសិនយើងអត់ដឹងអីយើងចេះឃើញគេសំពះសំពះតាមគេឃើញគេថ្វាយអង្គមថ្វាយអង្គមតាមគេឃើញគេស្ដាប់លោកទេអង្គុយតាមគេ
ចប់អេវ៉ាំងអេវ៉ាំងគេដែរអានឹងកូរ៉ានតែធ្វើតាមគេអញ្ចឹងអត់ប្រយោជន៍ទេញាតិញោមមាននៅរឿងនិទានកតិលោកមួយនិយាយអំពីព្រះគ្រូចារិកាមួយអង្គដែលលោកអាសាឈឺបសិស័កញោមស្គាល់បសិស័កទេស្គាល់ហ៎សិស័កថាម៉េចទៅក្បាលលោកញោមបាទហ្នឹងបសិស័កតើលោកឡើងចៅអធិការកាលសម័យដើមវាអត់មានតកកស្អំពេលឈឺបសិស័កបានអាលឹកទុំញាតញោមប្រគេនទាំងមូលអញ្ចឹងទៅឆាន់តែសាច់អស់ដល់សល់សម្បោះអាលឹកវាល្មមប្រកេះនឹងដាក់ទៅតិចស្រួលញាតញោមនឹងឆាន់ហើយយកមកក្របឆាន់ហើយយកមកក្របតើលពេលលោកអាសាក្របអញ្ចឹងលោកសកុតបាត់ទៅឡើងចៅអធិការថ្មីអត់ឈឺប្រកេះទេតែមានអាលឹកឆាន់ហើយយកមកក្របអញ្ចឹងដែរឆាន់ហើយយកមកក្របឆាន់ហើយយកមកក្របប៉ិនលោកអត់ឈឺប្រកេះទេចៅអធិការមុនបានឈឺចៅអធិការក្រោយអត់ឈឺទេតើពេលក្រោយនឹងអស់ពីក្រោយនឹងសឹកបាត់ឬក៏សកុតបាត់ទៅឡើងក្រោយទៀតឆាន់ហើយយកអាលឹកក្របទៀតតើតែគេសួរជីកឬជីកគល់តើហេតុអីបានឲ្យតែចៅអធិការវត្តនឹងឲ្យតែឡើងយកអាលឹកក្របអញ្ចឹងលោកប្រាប់គេថាអាត្មាធ្វើតាមគ្រូអាត្មាឃើញទេញាតិញោមញាតិញោមញោមឮទេអាត្មាធ្វើតាមគ្រូអាត្មាតើលើពេលអញ្ចឹងឯងរហេតុផលអត់ឃើញមិនខុសអីអ្នកចូលកាន់ពុទ្ធសាសនាឃើញគេថ្វាយអង្គមថ្វាយគេតែឃើញគេសំសិលឧបការសមយ៉ាងផន្តេវិសងរខណថាយៈឲ្យយៈយ៉ាងគេទៅសំហើយសំគេទៅស្រាប់តែឃើញអ្នកសំសិលហើយស្រាប់តែទៅអង្គុយនិយាយដើមគេយ៉ានិយាយនេះសំសិលអង្គុយនិយាយដើមគេបានយ៉ាខ្ញុំក៏និយាយបាននិយាយគេទៀតទៅញ៉ែញ៉ោមអានឹងឯងដែលធ្វើតគ្នាដែលយើងអត់បញ្ញាដែលយើងអត់យល់ដែលយើងអត់ដឹងថាតើក្នុងកិច្ចនៃពុទ្ធសាសនាធ្វើយ៉ាងម៉េចអានឹងគេហៅថារស់ខ្វះមង្គលគ្មានស្គាល់អ្វីល្អរស់ឆ្ងាយព្រះធម៌ឥតកើតបញ្ញាឃើញតែថ្ងៃរះឥតស្គាល់បសូរិយាកើតទាន់សាសនាឥតស្គាល់ធម្មរស់ទាន់តែប៉ុន្តែអត់ស្គាល់រស់ធម៌អញ្ចឹងជំហានដំបូងដែលយើងចូលកាន់សាសនាគឺបរិយ័តសិក្សាដូចញោមស្ដាប់ធម៌រាល់ថ្ងៃស្ដាប់ធម៌តាមបនតាមទៀនញោមធ្លាប់ស្ដាប់បោះវត្ថុធ្លាប់មើលទូរទស្សន៍អីហ្នឹងតែហ្នឹងគេហៅថាបរិយ័តបរិយ័តបានត្រឹមមែនគឺយើងបដិបត្តិបានត្រឹមនោះធម្មានុធម្មបរិបតិបដិបត្តិនៅធម៌ដ៏សំគាល់ដល់ធម៌ដែលខ្លួនឯងបានត្រេះរិះឃើញហើយបានធ្វើឲ្យជាក់ច្បាស់ហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីហេតុដែលញ៉ាំងឲ្យបញ្ញាកើតទី1គឺសទ្ធាទី2គឺសតតៈទី3អបមត្តៈទី4វិចក្ខណៈ5 4យ៉ាងនេះឯងញ៉ាំងនៅបញ្ញាកើតមានទី1សទ្ធាគឺការជឿទី2គឺសតតៈការស្ដាប់ទី3គឺអបមត្តៈមិនប្រមាទនិងទី4វិចក្ខណៈត្រេះរិះពិចារណាអាយស្មាអនុថែដ៏មានអាយុខ្ញុំកណាបច្ចៈបណិះឆ្លៀតឱកាសសួរទៅព្រះអនុថែដើម្បីអធិប្បាយធម៌ប្រគេនប្រគល់ចាស់ជូនញាតិញោមស្ដាប់ព្រោះអីព្រោះកែនិមន្តសម្ដែងក្រែ២មិនគួរអីទេតែឯងទេ
ចែកអនុថែទេផងណាលោកយាយណាហ្នឹងហើយចែកអនុថែទេផងអនុថែនេះព្រះនាមថាវរៈសីឡោចេនសវណ្ណៈប្រកងនៅវត្តតាំងកសាំងខាងត្បូងញាតិញោមអនុថែដល់ចម្រើនបញ្ញាដែលកើតអាស្រ័យដែលហេតុ4យ៉ាងទី1សទ្ធាទី2គឺសត្តាទី3អបមត្តៈទី4វិចក្ខណៈសេចក្តីនោះយ៉ាងណាយ៉ាងណាសម្រិតនានិមន្តសំដែងតាមកាលគួរដើម្បីឲ្យញាតិញោមយល់តើបញ្ញាកើតដោយហេតុនឹងហេតុដោយម្ដេចសទ្ធាដោយម្ដេចសត្តកាស្ដាប់ដោយម្ដេចអបមត្តៈមិនប្រមាថដោយម្ដេចវិចក្ខណៈពិចារណាដោយម្ដេចសម្រិតនានិមន្តសូមអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកករណីម្ចាស់សូមលំអត់លំអោនកាយវិចាចិត្តលើកំបាំងគង់អញ្ជលីគោរពនមស្ការថ្វាយបង្គំចំពោះប្រជុំនៃរតនៈទាំងឡាយ3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងអំពីខ្ញុំព្រះករុណាសូមគោរពនមស្ការថ្វាយបង្គំចំពោះព្រះមហាទេគ្រូមានព្រះវត្តមាននៅលើក្រែធម្មេសនៈនាវេលាឱកាសនេះដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងអំពីខ្ញុំព្រះករុណានិងសូមគោរពនមស្ការថ្វាយបង្គំចំពោះប្រគុណចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឮសំឡេងព្រះធម៌ទេសនានានាវេលាឱកាសនេះក្តីប្រគុណចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឮសំឡេងព្រះធម៌ក្នុងនេតិអប់រំជីវិតតាមគន្លងពុទ្ធសាសនាក្តីដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងអំពីខ្ញុំព្រះករុណាហន្តេធរៈបពិត្រព្រះមហាទេដល់ចម្រើនសាធវោអលោកញាតញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់បន្តបន្ទាប់អំពីការធ្វើបទនមស្ការដល់សង្ខេបបទបែបផ្លីមកប៉ុណ្ណេះនេះក៏តម្រូវត្រូវចាំខ្ញុំព្រះករុណាអាត្មានឹងបានឱកាសទូនាទីនិងរតនានៅព្រះធម៌ដើម្បីសម្ដែងប្រគេនចែកជូនដល់ប្រគុណចាស់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់បានជាទីសម្ដាប់ទៅតាមឧបនិស្ស័យនៃព្រះធម៌ទេសនារៀងរៀងខ្លួននាវេលាឱកាសនេះញាតិញោមពុទ្ធបរិស័ទប្រុសស្រីបានស្ដាប់នៅព្រះធរៈដីការបស់ព្រះមហាទេគ្រូដែលព្រះអង្គបានលើកឡើងយកមកបញ្ជាក់សម្រាប់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ឲ្យយល់អំពីចំណុចនៃការគោរពបដិបត្តិរបស់ពុទ្ធបរិស័ទយើងសម័យបច្ចុប្បន្ននេះពុទ្ធបរិស័ទខ្លះការគោរពការបដិបត្តិនឹងឯងគឺគោរពបដិបត្តិដែលមានបញ្ញាយល់ត្រូវថ្វាយបង្គំព្រះក្តីធ្វើទានក្តីស្ដាប់ពធម៌ទេសនាក្តីសុទ្ធតែធ្វើដោយមានបញ្ញាយល់ត្រូវឃើញច្បាស់បានស្ដាប់ឬក៏បានសិក្សារៀនសូត្រយល់ឃើញច្បាស់ដោយខ្លួនឯងហើយយកមកដើម្បីគោរពបដិបត្តិឈានខ្លួនដើម្បីឆ្ពោះទៅរកនៅបដិវេតគឺការចាក់ធ្លុះនៅធម៌របស់ព្រះដែលមានប្រភេទ
មួយទៀតព្រះមហាទេគ្រូព្រះអង្គបានលើកឡើងយកមកបញ្ជាក់នៅត្រង់ចំណុចហេតុដែលនាំឲ្យកើតមាននូវបញ្ញាដែលព្រះដែលមានពុទ្ធបរមគ្រូជាម្ចាស់នៃយើងព្រះអង្គបានត្រាស់សម្ដែងទុកនៅក្នុងគម្ពីរសុត្តន្ត3:10ភាគទី52ព្រះអង្គសម្ដែងបញ្ជាក់រឿងហេតុដែលនាំឲ្យកើតនូវមានបញ្ញានោះគឺមាន4ចំណុចនឹងឯងដោយមហាទេគ្រូព្រះអង្គបានលើកឡើងយកមកចោទសួរអញ្ចឹងថាហេតុដែលនាំឲ្យកើតមាននូវបញ្ញាគឺមាន4ប្រការទី1គឺកើតមានដោយសារមានសទ្ធាទី2កើតដោយសារការស្ដាប់ទី3កើតដោយសេចក្តីមិនប្រមាទទី4កើតទៅដោយការត្រិះរិះនិងពិចារណាឥឡូវទី1ដែលព្រះដ៏មានពុទ្ធិបរមគ្រូជាម្ចាស់ព្រះអង្គត្រាស់សម្ដែងថាហេតុដែលនាំឲ្យកើតមានបញ្ញានឹងកើតមានដោយសារសទ្ធាហើយគ្រាន់តែមានសទ្ធានឹងហេតុអីបានព្រះព្រះអង្គថាកើតមានបញ្ញាដែរសទ្ធាដែលជាគោលគំនិតដែលនាំឲ្យកើតមានបញ្ញាញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបថ្ងៃនេះយើងប្រពៃកម្មវិធីបុណ្យតក្កិណានុពទានក្តីបច្ច័យ4ក្តីដើម្បីឧទ្ទិសកុសលជូនចំពោះលោកអ្នកដ៏មានគុណយើងបានអញ្ជើញមកដល់ទីនេះទាំងញាតិញោមពុទ្ធបរិស័ទអ្នករួមប្រព្រឹត្តនៅធម៌ស្មោះស្មើជាមួយគ្នាប្រព្រឹត្តនៅក្រោមពុទ្ធអវាទរបស់ព្រះដ៏មានពុទ្ធបរមគ្រូជាម្ចាស់នោះយើងមកទីនេះគឺដោយសារមានសទ្ធាបានញាតិញោមអញ្ជើញមកពិសេសអស់លោកម្ចាស់ទានប្រធានបុណ្យប្រុសស្រីគ្រប់រូបប្រពៃធ្វើកម្មវិធីបុណ្យនាវេលាឱកាសនេះក៏ប្រពើនឹងដោយសារមានសទ្ធាមកជាប់ជាមួយដែរបើសិនអត់មានសទ្ធាដែលជាហេតុមានបញ្ញាជាគ្រឿងយល់ត្រូវថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ធ្វើបុណ្យឧទ្ទិសកុសលជូនចំពោះមាតាបិតាមាតាបិតារមែងបានទទួលទេនោះយើងអត់ធ្វើទេព្រោះការចំណាយមាសប្រាក់ទ្រព្យធនធានចំណាយពេលវេលាដើម្បីធ្វើបុណ្យនឹងអស់ច្រើនណាស់ញាតិញោមតម្រាំធ្វើបុណ្យតក្កិណានុពទានបាន1តម្រាំធ្វើបុណ្យបច្ច័យ1បច្ច័យ4បាន1យើងត្រូវចំណាយទ្រព្យសម្បត្តិអស់ច្រើនបើសិនបើយើងគិតថាធ្វើហើយមិនបានផលមកវិញតែយើងចំណាយទ្រព្យធនធានធ្វើបុណ្យណាញាតិញោមមកចំណាយអត់ញោមម្ចាស់បុណ្យចំណាយអត់គេនឹងអត់ប្រកាសទេអាត្មាលើកឡើងថាបើសិនបើយើងគិតថាធ្វើបុណ្យហ្នឹងអត់បានបុណ្យដល់លោកឪពុកយើងយើងអត់ធ្វើឯងមែនទេញាតិញោមណាមែនអត់អត់ហ៊ានឆ្លើយខ្លាចខុសហ្នឹងឯងញាតិញោមណាយើងយល់អញ្ចឹងថាធ្វើបុណ្យហ្នឹងបានដល់លោកឪពុករបស់ខ្ញុំពិតប្រកបបានខ្ញុំធ្វើព្រោះពាក្យមួយថាកម្មផលាំងសិទ្ធិហិតវាទាតបទាណាំងតក្កិណាកម្មដែលបុគ្គលគាត់បីជឿនៅកម្មនិផលអំពើនោះលោកឲ្យឈ្មោះទៅតក្កិណានុពទានថ្ងៃនេះញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបធ្វើនឹងព្រោះយើងជឿនៅកម្មនិផលនៃកម្មពិតប្រកបច្បាស់លាស់បានយើងធ្វើនឹងជាហេតុនាំឲ្យមាននៅបញ្ញាជាគ្រឿងត្រេះរិះឲ្យយល់ត្រូវញាតិញោមមកស្ដាប់ធម៌ស្ដាប់ធម៌នឹងមានបញ្ញាដូចសារមានសទ្ធាមកអំពីផ្ទះបើសិនតែអត់មានសទ្ធាគឺជាអ្នកដឹកនាំមកទេញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ក៏មិនបានមកដល់ទីកន្លែងនេះហើយមិនបានធ្វើបុណ្យដែរពាក្យមួយថាបើខ្វះសទ្ធាកំប្រៀបបុណ្យជាក់
បើខ្វះវិរិយៈកំព្រាកិច្ចការបើខ្វះខន្តីកំព្រាមេត្តាបើខ្វះបញ្ញាកំព្រាមគ្គផលអញ្ចឹងដើម្បីកុំឲ្យកំព្រាមគ្គផលខ្វះដើម្បីកុំឲ្យកំព្រាមគ្គផលគឺយើងត្រូវមានសទ្ធានឹងឯងគឺជាដើមប្រធានបានមគ្គបានផលយល់ច្បាស់ឃើញធម៌ច្បាស់ឃើញធម៌ពិតក៏ដោយសារសទ្ធានឹងឯងតួយ៉ាងដូចជាសម័យពុទ្ធកាលដែលព្រះបរមគ្រូជាម្ចាស់នៃយើងព្រះអង្គទ្រង់គង់នៅក្តីពុទ្ធបរិស័ទទាំងឡាយអ្នកមានសទ្ធាចូលទៅស្ដាប់ពុទ្ធធម៌របស់ព្រះបរមគ្រូជាម្ចាស់ដែលព្រះអង្គទ្រង់សម្ដែងចេញមកកើតនៅសទ្ធាជ្រះថ្លាកើតនៅបញ្ញាយល់ត្រូវកាលដើមឡើយសត្វលោកមានទិដ្ឋិថាខ្លួននឹងឯងគឺជារបស់ខ្លួនខ្លួននឹងឯងគឺជាសេចក្តីសុខខ្លួននឹងឯងវិថិតដល់ក្នុងសភាវៈទៀងដល់ព្រះដែលមានពភៈបរមគ្រូជាម្ចាស់ព្រះអង្គត្រាស់ដឹងឡើងក្នុងលោកព្រះអង្គទ្រង់ប្រកាសសម្ដែងទុកថារូបទាំងឡាយមិនទៀងរូបទាំងឡាយជាទុករូបទាំងឡាយមិនមែនជារបស់ខ្លួនដល់ព្រះអង្គសម្ដែងពន្យល់ច្បាស់លាស់សត្វលោកកើតនៅបញ្ញាឡើងដឹងពិតប្រកបទៅរូបរាងកាយរបស់មនុស្សសត្វគ្រប់រូបនឹងឯងមិនមែនជារបស់ខ្លួនមិនទៀងគឺជាទុកនឹងមានបញ្ញាយល់ឃើញអញ្ចឹងបានយើងប្ររពធ្វើនៅសេចក្តីល្អផ្សេងផ្សេងមានភិក្ខុសង្ឃជាច្រើនចូលមកបួសដោយសារសទ្ធាជ្រះថ្លានឹងធម៌ហើយមានឧបតិស័យចូលមកបួសចំណុចទី2ការដែលមានបញ្ញាកើតឡើងមកបានគឺតាមរយៈការស្ដាប់ប្រសិនបើយើងមិនបានស្ដាប់ក៏យើងមិនដឹងបើយើងមិនដឹងហើយយើងនឹងងងឹតងងល់ធ្វើអ្វីក៏ចេះតែខុសធ្វើអ្វីមិនត្រូវធ្វើអ្វីមិនពិតមិនប្រកបទេអញ្ចឹងបានជាញាតិញោមពុទ្ធបរិស័ទប្រុសស្រីនឹងចំណាយពេលវេលាដើម្បីស្ដាប់ពេលបាត់តែយើងអានសិភោធោភ្នែកក៏មើលមិនសូវច្បាស់ឬក៏អានមិនរួចអានអសរនឹងមិនរួចអង្គេបានការស្ដាប់នឹងឯងជាបច្ច័យនាំឲ្យកើតមានបញ្ញាព្រោះបើអត់ស្ដាប់ទៀតច្រឡះហើយញាតិញោមអត់មានបញ្ញាអីយល់ដឹងទេអញ្ចឹងបានព្រះដែលមានពភៈបរមគ្រូជាម្ចាស់នៃយើងព្រះអង្គត្រាស់សម្ដែងថាការស្ដាប់នេះឯងគឺជាហេតុនាំឲ្យមានបញ្ញាផងដែរប៉ុន្តែទន្ទឹមនឹងការមានបញ្ញាមិនមែនស្ដាប់អត់គិតទៅតាមធម៌ឲ្យមានបញ្ញាទេញាតិញោមគ្រាន់តែចូលមកដល់ក្នុងរោងលើកដៃសំពះលោកទេសនាទៅប៉ុន្តែចិត្តរវើរវាយទៅណេះទៅនោះមិនបានតាមកសែធោះក៏អត់មានបញ្ញាដូចសាសាលាដូចគ្នាញាតិញោមសាសាលាចូលដល់សាលារៀនលោកគ្រូពន្យល់កោកកោករីអេសាសនឹងឯងជំនុំគ្នាចុចទូរស័ព្ទផ្ញើមេសេចលេងអ៊ីនធឺណិត Facebook អីទៅនឹងអត់បានដឹងអំពីអ្វីដែលលោកគ្រូពន្យល់ទេអញ្ចឹងសំខាន់បរិស័ទទាំងឡាយគ្រប់រូបបើចង់មានបញ្ញាយល់ធម៌យើងស្ដាប់ធម៌ឲ្យយើងតាមកសែធម៌កុំប្រកាន់កុំប្រកាន់ទេលោកគ្រូនេះលោកគ្រូអញបានស្ដាប់លោកគ្រូនោះមិនមែនលោកគ្រូអញទេអត់ស្ដាប់ទេអត់ទេកុំប្រកាន់លោកគ្រូណាក៏ជាលោកគ្រូរបស់ញាតិញោមដែរឲ្យតែលោកលើកឡើងយកនកធម៌មកសម្ដែងញាតិញោមណាអញ្ចឹងយើងនឹងឯងត្រូវផ្ដោតចិត្តចេតនារម្មណ៍របស់យើងចំពោះក្រសែនៃធម៌ព្រះដែលមានពភៈព្រះអង្គទ្រង់ត្រាស់សម្ដែងថាសះសោសੰងលភតេបញ្ញំការស្ដាប់ព្រះធម៌ដោយល្អប្រមែងបាននូវបញ្ញាស្ដាប់យ៉ាងម៉េចស្ដាប់ដោយល្អហ៎លោកកំពុងទេសនាចិត្តគិតនៅផ្ទះនឹងស្ដាប់ល្អទេតើអត់ទេ
អោលោកកំពុងទេសនាគិតទៅរឿងភ្ញៀងមកមកនឹងស្ដាប់ល្អទេតើអត់ទេស្ដាប់ល្អពេលនេះគឺយើងតាមក្រសែនៃធម៌ទៀងទាត់ទៅលោកសំដែងពីអីមិញហ្នឹងឯងលោកសំដែងពីហេតុនាំឲ្យកើតមានបញ្ញាហើយចោះហេតុនាំឲ្យកើតមានបញ្ញាហ្នឹងមានប្រមាណយ៉ាងទៅមាន4យ៉ាងទី1អីទី2អវ័យទី3អវ័យទី4